ក្រុមមន្ត្រីសាខាកម្មគនត្រូខេត្តបន្ទាយមានជ័យបាននាព្រឹកថ្ងៃទី9ខែមីនានេះបានចុះណែនាំដល់សិស្សានុសិស្សសិក្សានៅអាវិទ្យាល័យអូជ្រៅសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតឲ្យយល់ដឹងអំពីគុណភាពចំណីអាហារនិងការបរិភោគលោកហុងលៀងដែលជាអនុប្រធានសាខាកម្មគនត្រូដែលដឹកនាំផ្ទាល់បានឲ្យដឹងថាដោយមានការណែនាំពីលោកស៊ីនស៊ីណាតប្រធានសាលាកម្មសាខាកម្មគនត្រូខេត្តដែលតែងតែឲ្យមន្ត្រីរបស់លោករួមសហការជាមួយនឹងមន្ទីរពពណ៌នានាចុះត្រួតពិនិត្យគុណភាពអាហារតាមផ្សារនិងទីតាំងនានានៅក្នុងខេត្តបន្ទាយមានជ័យនាព្រឹកថ្ងៃទី9ខែមីនាឆ្នាំ2016នេះលោកបានដឹកនាំមន្ត្រីពពណ៌ចុះដល់វិទ្យាល័យអូជ្រៅធ្វើការណែនាំដល់សិស្សានុសិស្សឲ្យយល់ដឹងអំពីការទិញនៅទំនិញម្ហូបអាហារដោយត្រូវចេះមើលគុណភាពលើការបរិច្ឆេទចេះពិនិត្យមើលការវេចខ្ចប់ដែលមិនមានស្លាកសញ្ញាត្រឹមត្រូវជាពិសេសចេះមើលអំពីទំនិញឬអាហារវេចខ្ចប់ដែលមានការហាមឃាត់លោកបានបន្តទៀតថាតាមរយៈការចោះណែនាំនិងត្រួតពិនិត្យនៅតាមទីតាំងលក់ទំនិញនានានៅក្នុងក្រុងប៉ោយប៉ែតឃើញថាពលរដ្ឋមានការយល់ដឹងខ្ពស់លើការដាក់តាំងលក់ទំនិញនានានៅលើទីផ្សារ